អរថ្ងៃនេះពូនិយាយរឿងអេស្ប៉ាញតិចឥឡូវយើងនិយាយពីកីឡាករបស់អេស្ប៉ាញតិចក្រោយពីបញ្ចប់ភារកិច្ចនៅ FIFA World Cup អេស្ប៉ាញឥឡូវបានហោះទៅកាន់ប្រទេសវិញហើយហោះទៅកាន់ប្រទេសអេស្ប៉ាញវិញណាស្រីកំហូក៏ប៉ុន្តែពូចាប់អារម្មណ៍កាវីមានសំណួរជាច្រើនបានសួរទៅពូកាវីឈប់លេងបាល់មែនឬក៏អត់អានេះនិយាយពីបច្ចុប្បន្នបច្ចុប្បន្ននេះកាវីមិនទាន់ឈប់លេងបាល់ទេក៏ប៉ុន្តែកាវីគាត់មានសង្ស័យជាបានន័យថាជាប់ខ្សែស្រឡាយរាជវង្សរបស់អេស្ប៉ាញអញ្ចឹងប្រសិនបើតាមច្បាប់រាជវង្សអេស្ប៉ាញអ្នកដែលបានន័យថាអ្នកដែលជាប់សាច់ឈាមជាមួយរាជវង្សហ្នឹងព្រោះគាត់បើត្រូវការជាមួយនឹងខាងសង្ស័យរបស់គាត់ហ្នឹងគឺជាកូនរបស់ស្ដេចអញ្ចឹងគាត់ខ្លាចជាកូនរបស់ស្ដេចអញ្ចឹងបើតាមច្បាប់រាជវង្សអេស្ប៉ាញគឺត្រូវតែឈប់លេងបាល់អញ្ចឹងគាត់ត្រូវមានជម្រើសពីរប្រសិនបើចង់ខ្លាចជាកូនរបស់ស្ដេចឈប់លេងបាល់តែបើចង់លេងបាល់ទំនាក់ទំនងស្នេហាមួយខ្សែស្ដេចនោះគឺត្រូវបានកាត់ផ្ដាច់តួនពូនិយាយឯងឥឡូវកាវីនៅមិនទាន់សម្រេចចិត្តនៅឡើយទេកាវីទៅមាននឹងបានអាយុបាន18ឆ្នាំកាវីគឺ18ឆ្នាំក្មេងហើយអនាគតវែងឆ្ងាយទៀតហើយលេងឲ្យជម្រើសជាតិអេស្ប៉ាញបានប្រមាណ17ដងសុទ្ធបាន3គ្រាប់ហើយបច្ចុប្បន្នខ្លាយបានន័យថាដូចគេហៅថា key player របស់បាសេឡូណាអញ្ចឹងគេប្រៀបដូចកាវីទៅនឹងសាវីណាកាវីនឹងផេត្រីនឹងពីអាពីរនេះគឺដូចកាវីដូចសាវីនឹងឯនឹងអ៊ីនេស្តាអញ្ចឹងក៏ប៉ុន្តែហេងខេវិនឥឡូវហ្នឹងអាកាវីនឹងវាមានសង្ស័យជាកូនប្រសាកូនស្ដាច់នេះឥឡូវគូគិតយ៉ាងម៉េចណាបើឈប់លេងបាល់ខ្លាចជាកូនប្រសាស្ដាច់បើខ្លាចជាកូនប្រសាស្ដាច់គឺឈប់លេងបាល់ឥឡូវគ្នាពងប្របាក់ចិត្តនេះឥឡូវពងប្របាក់ចិត្តឥឡូវពងប្របាក់ចិត្តហ៎ឥឡូវគិតមិនជាមើលកាវីវាសម្រាប់ចិត្តតែបើតាមច្បាប់រាជវង្សអេស្ប៉ាញគឺគេកំណត់អញ្ចឹងបើខ្លាចជាកូនប្រសាស្ដាច់អីជោគខ្សែស្រឡាយរាជវង្សអីមកលេងបាល់អីទៀតអត់បានទេអត់កើតទេហ៎អានោះដូចលឿននោះឡាប្រញាប់យកពុននោះឡា18ឆ្នាំណាអានោះដូចចង់ឃ្លានវាឡារបល់យកទៅមកវត្តភ្នំមកអីសិនទៅអាភ្លើនោះអាយុ18ឆ្នាំក្ដោមិនទាន់ដោះមីសអស់ហ្នឹងលេងបាន2-3ឆ្នាំទៀតទៅអានោះមកវាលឿនដែរនោះ8-10ឆ្នាំមានទាន់ពេញលេងណាអានោះឃើញខាងស្អីល្អដែរអើប៉ុន្តែវាងាយណាតាក់បានកូនស្ដាច់យីបបាក់បន្ទោវាដែរអាលបល់យកនេះសង្ស័យអូស៊ីននេះមកទៅអើឥឡូវវាសម្រេចចិត្តទៅអូវាចង់ធ្វើកូនប្រសាស្ដាច់ខ្ញុំវាឈប់លេងបាល់តែវាចង់លេងបាល់ចំណងស្នេហាមួយកូនស្ដាច់ហ្នឹងគឺត្រូវបានកាត់ផ្ដាច់ហ្មងពូច្បាប់រាជវង្សគេកំណត់ច្បាស់លាស់ហើយมันអាចមានជនណារំលោភបំពានបានឡើយអាហ្នឹងគឺចង់បញ្ជាក់ត្រង់ហ្នឹងទៅដល់បងប្អូនប្រិយមិត្តអាតាភួពាកឲ្យគឺវាស្មើនឹងរៀបការហើយតាភួពាកគឺស្មើនឹងរៀបការហើយហើយអត់មានលេងសើចទៅឯងភ្ជាប់ពាក្យហើយលេងបាល់សិនអត់បានទេណាយ៉ាមងអត់បានទេច្បាប់គឺច្បាប់ហ្នឹងអញ្ចឹងអាកាវីវាសម្រាប់ចិត្តទៅវិញវាដេកគិតហើយឥឡូវវាដេកគិតហើយវាត្រូវដេកគិតហើយ
ឥឡូវគិតល្មិចអញបើលេងបាល់គេលើកូនឲ្យទេតែបើអញឈប់លេងបាល់កើតកូនភាសាស្ដាច់ហើយឆាកជីវិតមនុស្សវាមិនមែនចេះតែចែកដំអញ្ចឹងទេណាអានេះកូនភាសាស្ដាច់ Kevin អញ្ចឹងបានថាគិតឲ្យលំអិតត្រង់ហ្នឹងតិចតែបើពុកនិយាយមែនវាក្មេងពេកមែនទេបាទ8 10ឆ្នាំអនាគតនៅអើយអាកាវីអាកាវីវាដូចពិបាកដែរអាបាវពេលខ្លះក្មេងវាចង់ដែរហើយទីកាគេឲ្យសំលេងដល់ម៉ានពិបាកបន្ទោសវាដែរមែនទេអូកាវីវាឈប់បានលេងខ្លួនម្ដងបាទបន្ទោសវាដែរបាទ8ឆ្នាំមកជំនាន់ពូមិនទាន់ចេះធ្វើអីណា18ឆ្នាំពូអស់ស៊ីនអាយុប្រហែល22 25ហ៎បានអស់ស៊ីនហ៎អាណាដោយអាកាវិយុ18ឆ្នាំចេះស្រឡាញ់ស្រីណាឥឡូវពងសម្រាប់ចិត្តឥឡូវគេពងវាពងគិតហើយឥឡូវទៅពេលវាគិតមើលសិនទៅពេលវាគិតមើលសិនមកបងមើលអ៊ីនត្រូមិញបងសេឥឡូវយើងចូលដល់អនាគតរបស់ពូដូបន្តិចមានពោមានជាច្រើនបានចុះផ្សាយប្រងព្រឹត្តទាំងសារពោមានជាតិទាំងអន្តរជាតិអូច្រើនអស់រយៈពេលប្រហែលថ្ងៃនេះផ្សារភ្ជាប់ទៅនឹងគ្រីស្ទីណូរ៉ូណាល់ដូត្រូវបានផ្លាស់ទៅលេងនៅក្លឹបអាល់ណាហ្សររបស់រ៉ាប៊ីសាអូឌីតដោយក្នុងមួយឆ្នាំគាត់ទទួលបានទឹកប្រាក់222លានដុល្លារសហរដ្ឋប្រចាំមួយឆ្នាំ222លានមួយឆ្នាំ222លានក៏ប៉ុន្តែព័ត៌មានដ៏កក្រើកមួយនេះត្រូវបានច្រានចោលដោយសម្ដីខ្លួនគ្រីស្ទីណូរ៉ូណាល់ដូហើយត្រូវបានស្រង់សម្ដីតាមរយៈអ្នកកាសែតកីឡាដ៏ល្បីគឺលោករ៉ូម៉ាណូហ្វាប្រាស៊ីអូលោករ៉ូម៉ាណូហ្វាប្រាស៊ីអូគាត់បានចេញមកបញ្ជាក់ឲ្យថាដំណឹងនេះបានន័យថាព័ត៌មាននេះគឺមិនពិតទេបាទរ៉ូណាល់ដូគាត់មិនបានយល់ព្រមឬក៏មិនបានធ្វើតាមការស្នើសុំឬក៏ការចរចាពីក្លឹបអាល់ណាហ្សររបស់រ៉ាប៊ីសាអូឌីតនោះទេណាគឺគាត់អត់មានថាបានទៅលេងឬក៏ប្រមហើយនៅពេលដែលចប់ World Cup គឺអត់ទេព្រោះអារម្មណ៍របស់រ៉ូណាល់ដូពេលនេះគឺផ្ដោតទៅលើ World Cup តែមួយគត់បានន័យថាពេលនេះរូបកាយរបស់គាត់គឺគាត់បានផ្សារភ្ជាប់ទៅនឹងក្រុមជម្រើសជាតិពុកទីការនៅក្នុងការលេងនៅក្នុងពានរង្វាន់ FIFA World Cup នៅក្នុងវគ្គ8ក្រុមចុងក្រោយឯណោះទៅវិញទេហើយរឿងដែលក្រុមបាល់ទាត់ក្លឹបបាល់ទាត់ Al Nassr របស់ព្រះអង្គម្ចាស់ Arabia Saudita ចង់បានគាត់ដោយក្នុងមួយឆ្នាំផ្ដល់ប្រាក់ពលកម្មប្រមាណដូចជា222លានដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺមិនមែនជារឿងពិតនោះទេណាឲ្យទាន់ទាំងអស់គ្នាណាប្រិយមិត្តដែលចូលស្ដាប់នៅក្នុងទូរទស្សន៍ជីចុងគឺអត់ពិតទេហើយមួយទៀតប្រធានក្លឹបរបស់ប៉ារីសគឺព្រះអង្គម្ចាស់កាលីហ្វីហ្នឹងក៏បានមានព្រះបន្ទូលឲ្យថាត្រង់ពិតជាចង់បានមែនតារាបាល់ទាត់គ្រីស្ទីណូរ៉ូណាល់ដូប៉ុន្តែគាត់មាននៅក្នុងដៃដូចជាអាប៉េហើយណេម៉ាហើយមេស៊ីហើយគាត់មិនអាចចុះកងត្រាយករ៉ូណាល់ដូមកទៀតទេប៉ុន្តែគាត់នៅតែចាត់ទុករ៉ូណាល់ដូជាកីឡាករដ៏ល្អដ៏ឆ្នើមនៅលើពិភពលោកអញ្ចឹងពីមុន PSG ធ្លាប់ដាក់ការចាប់អារម្មណ៍ទៅលើគ្រីស្ទីណូមែនកំឡុងពេលដែលគ្រីស្ទីណូចាក់ចេញពី Real Madrid នៅពេលនោះគឺមានព័ត៌មានថារ៉ូណាល់ដូនឹងទៅលេងនៅទឹកដី PSG របស់បារាំងក៏ប៉ុន្តែចុងក្រោយជំហររបស់រ៉ូណាល់ដូបែរជាផ្ទេរទៅលេងនៅជូវិនទូសទៅវិញមកទល់នឹងពេលនេះនៅពេលដែលរ៉ូណាល់ដូបានចេញសេចក្តីថ្លែងការណ៍ Distract វាយប្រហារក្លឹបបាល់ទាត់ Menu ពាក់ព័ន្ធទៅនឹងបញ្ហាមិនចុះសម្រុងទាំងគ្រូទាំងក្លឹបដែលក្លឹបមិនឲ្យតម្លៃដែលគ្រូមិនឲ្យតម្លៃធ្វើឲ្យក្លឹប Menu ខឹងក៏ប្រកាសផ្តាច់កងត្រាបានតែចែកចាំចែកឆ្នាំមួយគ្នាចាប់ពីពេលនេះតទៅគឺលែងពាក់ព័ន្ធជាមួយគ្នាហ្មង
ឥឡូវរ៉ូណាល់ដូប្រមូលមកឲ្យអស់ឲ្យខោអាវចានឆ្នាំងលីអូលីអីហ្នឹងប្រមូលពីមែនយូមកអស់លេងហើយក៏ប៉ុន្តែគាត់នៅពេលនេះគឺទំនេរស្អាតចេះហ្មងគឺមិនមានក្លឹបណាមួយតាកតងគាត់នៅឡើយទេអានេះពូនិយាយឲ្យពិតប្រាកដតែម្ដងណាគឺអត់មានទេពីមុនមានក្លឹបជាច្រើនចង់បានគាត់ណាកំឡុងពេលដែលគាត់ចេញបញ្ជូនទូមកមានមែនសម្បីតែមេសាធិក៏ធ្លាប់ចង់បានគាត់ដែរតែចង់ក្រៅដោយសារគុណធម៌ដោយសារការគោរពដោយសារគេហៅថាគុណបានធ្វើឲ្យគាត់បដិសេធរាល់ក្លឹបដែលចង់បានគាត់មានទាំងប៉ារីសមានទាំងមែនស៊ីធីមានទាំងឆែលស៊ីមានទាំងបាយឺនគាត់បដិសេធបែរជាគាត់សុខចិត្តថាលះបង់ក្លឹបផ្សេងផ្សេងមកលេងឲ្យមែនយូប៉ុន្តែនៅពេលដែលគាត់សម្រេចចិត្តវាខុសពីការរំពឹងទុកហើយនៅពេលនឹងប្រសិនបើគ្មានបានន័យថាសម្ដីបរោះម្នាក់ដែលគាត់ចាត់ទុកដូចជាពុកទី2ហ្នឹងក៏គាត់អត់មកដែរសើលៃហ្វូកូសុនបានទូរស័ព្ទទៅគាត់និយាយលងលោមគាត់ឲ្យគាត់មកលេងនៅមែនយូមកពួកគាត់គោរពពួកគាត់ស្រឡាញ់ហ្វូកូសុនដោយឪពុកចឹងហ្វូកូសុនគឺជាអ្នកឆ្នៃគាត់ឲ្យមានគេឈ្មោះល្បីល្បាញនៅពេលបច្ចុប្បន្ននេះតែចុងក្រោយនៅពេលដែលគាត់មកមែនយូអ្វីៗគឺវាបានផ្លាស់ប្ដូរ180ដឺក្រេហ្មងឥឡូវហ្នឹងគឺអត់មានក្លឹបណាតាក់ទងគាត់ទេ Sporting Lisbon ចង់បានគាត់ប៉ុន្តែគាត់មិនអាចទៅលេងនៅ Sporting បានទេដោយសារអីប្រាក់ពលកម្មដែល Sporting Lisbon ឲ្យគាត់ហ្នឹងគឺវាតិចមែនទែនហ្មងឧទាហរណ៍ថាគាត់យកបានពី Man U ប្រហែលមួយសប្តាហ៍500,000 pound អញ្ចឹង Sporting Lisbon មានលទ្ធភាពត្រឹមតែ20ទៅ250,000តែប៉ុណ្ណោះហើយប្រសិនបើគាត់បានតែចង់កើបលុយមុនពេលចូលនិវត្តន៍មានលេខ2ដែលគាត់ទៅលេងទី1អាមេរិកទី2គឺក្លឹបបាល់ទាត់នៅអារ៉ាប់ហ្នឹងឯងបើប្រសិនបើគាត់លេងនៅ Manchester League របស់អាមេរិកអាចថាមានប្រាក់ពលកម្មច្រើនណាជាមួយក្លឹបបាល់ទាត់ដូច LA Galaxy ឬក៏ Los Angeles បើលក្ខណៈឬក៏ក្លឹបនៅអារ៉ាប់ដែលកំពុងតែមានពលរៀបផ្សារភ្ជាប់មួយគាត់ណាក្លឹប Al Nassr របស់ប្រអងម្ចាស់ Arabi Saudi នេះដែលគេឲ្យគាត់មួយឆ្នាំជិត250លាននេះអញ្ចឹងវាអាចថាគាត់ត្រូវគិតពិចារណាដែរបងមានក្លឹបលេងផងក្លឹបនៅអឺរ៉ុបធំៗគេច្រើនចោលអស់ហើយគេអត់ចង់បានគាត់ផងទី1ដោយសារតម្រងលេងគាត់ធ្លាក់ទី2ដោយសារអាយុគាត់ច្រើនជិត38ឆ្នាំទី3អាចថាកីឡាករដែលត្រូវគេ focus នោះគឺកីឡាករក្មេងសកលក្រោយដែលមានអាយុក្នុងចន្លោះចាប់ពី22ដល់25 27អញ្ចឹងបានថាគ្រីស្ទីណូវាដូចជាធ្លាក់លឿនពេកវាលឿនពេកចាស់37ហើយយើងគិតមើលរយៈពេល2ឆ្នាំនេះយើងមើលរឿងអ្វីដែលគាត់មានពីមុនហើយដឹងឥឡូវវាផ្លាស់ប្ដូរខ្លាំងទាំងតម្រងលេងទាំងល្បឿនអញ្ចឹងបានថាអាពេលវេលានេះគឺផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងហ្មងហើយឥឡូវកីឡាករសបាល់សកលក្រៅគេចាប់ដើមរុញឡើងឲ្យដូចអាពេដូចហាឡែនដូចអីហ្នឹងគឺចាប់ដើមឡើងវាកាន់តែធ្វើឲ្យប្រជាប្រិយភាពរបស់គាត់ហ្នឹងគឺកាន់តែបាត់ទៅបន្តិចម្ដងចឹងមកពេលខ្លះដល់ពេលនិយាយពីគាត់ទៅពូមានអារម្មណ៍ថាដូចអាណិតធ្លាប់តែឃើញគាត់លេងធ្លាប់តែឃើញគាត់បង្ហាញខ្លួនជាមួយនឹងក្លឹបធំៗជាមួយនឹងទូរ៉ាមែនធំៗនៅ Champions League នៅក្នុងការប្រកួតលីកធំៗតែចុងក្រោយសម្រាប់តែ Champion ក៏អត់បានលេងផងទៅលេងនៅ Europa League បានប្រហែលប្រកួតហ្នឹងចឹងមកថារលអ្វីក៏ដោយវាអត់ថិតថេរទេវាតែងតែមានការផ្លាស់ប្ដូរវាមានតែការប្រែប្រួលទាំងអស់ហ្មងអានេះគឺជាច្បាប់របស់ធម្មជាតិឥឡូវចាំតែចប់ World Cup នេះណាព្រោះឥឡូវនេះគឺកតាបកិច្ចរបស់គាត់គឺលេងនៅ World Cup ហើយវគ្គ8ក្រុមពកតកាល់ប៉ះមួយម៉ារ៉ុកអញ្ចឹងគាត់ត្រូវបដោតអារម្មណ៍ទាំងអស់ទៅលើ World Cup សិនគាត់អត់ទាន់គិតរឿងដូរក្លឹបឬក៏ក្លឹបថ្មីអីទេគាត់អត់មានទេគាត់គិតទៅលើ World Cup សិន
ហើយសម្រងពាក្យសម្ដីមួយទៀតជាមួយនឹងគ្រូជាមួយនឹងគ្រូវឹករបស់ជម្រើសជាតិពុកតាលោកហ្វឺណាណដូសាន់តូសអារម្មណ៍របស់រ៉ូណាល់ដូគឺវាអត់មានអីត្រូវផ្លាស់ប្ដូរឬក៏អន់ចិត្តអីទេដូចអ្វីដែលសារពោមានបានចុះថារ៉ូណាល់ដូគាត់អន់ចិត្តគាត់បរិហាញពាក្យសម្ដីមិនសមរម្យគាត់បានគំរាមដកខ្លួនចេញពី World Cup គឺសុទ្ធសឹងតែជាពាក្យចចាមអារម្មណ៍ទាំងអស់ចំពោះខ្លួនគាត់ផ្ទាល់គឺគាត់អត់មានអារម្មណ៍បែបហ្នឹងទេគាត់សប្បាយចិត្តនៅពេលដែលក្រុមឈ្នះនៅពេលដែលក្រុមឡើងទៅដល់វគ្គ8ក្រុមថ្មីត្បិតតែគាត់អង្គុយគេបំរុងមែនប៉ុន្តែគាត់ក៏មិនបានគេថាធ្វើសញ្ញាណាមួយឬក៏ប្រតិកម្មគំរាមដកខ្លួនចេញពីជម្រើសជាតិគឺអត់មានទេហើយលោកហ្វឺណាន់ដូសាន់តូសជាមួយនឹងរ៉ូណាល់ដូគឺទំនាក់ទំនងរបស់ពួកគាត់គឺល្អដូចដើមអញ្ចឹងគ្រូនឹងសិស្សគាត់នៅតែផ្ដល់គេហៅថាទូនីតិប្រធានក្រុមឲ្យទៅរ៉ូណាល់ដូហើយរ៉ូណាល់ដូក៏គោរពទៅលើការសម្រេចចិត្តរបស់គាត់តែគាត់ថាពេលវេលាដែលយើងមើលគាត់លេងប្រហែលជាកាន់តែតិចទៅតិចទៅហើយលើកនេះ World Cup លើកនេះអាចថាជា World Cup លើកចុងក្រោយរបស់គាត់ផង World Cup លើកនេះតម្រង់ទៅដល់ World Cup ម្ដងទៀត2026ដែលមាន3ប្រទេសធ្វើម្ចាស់ផ្ទះរួមមានអាមេរិកមិចស៊ីកូនិងកាណាដាអញ្ចឹងឥឡូវគាត់យើងថាឥឡូវគាត់38ចុះ38ចុះ2026 30 4ឆ្នាំទៀត42ទៅលេងឯកាទៀត42លេងកើតហើយអញ្ចឹងពូគាត់ថាប្រហែលជា World Cup នឹង World Cup លើចុងក្រោយពូគាត់លេង World Cup នឹង5ដងហើយគាត់បានខ្លួន World Cup ត្បូងឲ្យប្រូទុយហ្គាល់2006 2010 2014 2018ហើយ2022 5 World Cup ហើយជាកីឡាករតែមួយគាត់នៅលើភពផែនដីដែលសុទ្ធបាន5ហើយតែ5 World Cup នោះគឺគាត់រកគ្រាប់បានដល់5ដងឲ្យប្រូទុយហ្គាល់កំណត់ត្រារបស់គាត់ឆ្លាតណាស់កំណត់ត្រារបស់គាត់មួយគ្រាប់មួយគ្រាប់មួយកំណត់ត្រាមួយគ្រាប់2កំណត់ត្រាមួយគ្រាប់3កំណត់ត្រានិយាយទៅគឺកំណត់ត្រាការឡើងរហូតគាត់សុទ្ធឲ្យគ្រាប់បាល់ឲ្យជម្រើសជាតិក៏កំណត់ត្រាដាច់គេលើផែនដីសុទ្ធគ្រាប់បាល់នៅ Champions League ក៏កំណត់ត្រាដាច់គេនៅទ្វីបអឺរ៉ុបហើយគ្រាប់បាល់សរុបទៅរបស់គាត់ក៏ដូចជាច្រើនជាងគេហើយអញ្ចឹងបានថាកំណត់ត្រារបស់គាត់ច្រើនណាស់ Cristiano Ronaldo តែអាពេលវេលាចុងក្រោយនេះវាដូចជាកាន់តែអាក្រក់ទៅនេះអត់មានក្លឹបគេតាក់ទងអត់មានក្លឹបលេងអញ្ចឹងវាស្ថិតនៅក្នុងភាពស្រពិចស្រពិលនៅឡើយជុំវិញបញ្ហារបស់គាត់ហើយប្រធានក្លឹបរបស់ប៉ារីសលោកព្រះអង្គម្ចាស់ខាលីហ្វីទ្រង់មានព្រះបន្ទូលហើយថាអត់ចុះហត្ថលេខាយោរ៉ូណាល់ដូមកទេពួកគេមានបានតែ3អូរបស់គេបច្ចុប្បន្នមាន3នាក់ហើយអាប៉េមេស៊ីនឹងណេម៉ាអាហ្នឹងវាក្នុងទុកបើសិនជាក្នុងករណីបាត់ណេម៉ាឬក៏បាត់អាប៉េអូខេអាហ្នឹងប៉ារីសអាចបើកចិត្តបើកទ្វារចរចាយោរ៉ូណាល់ដូមកប៉ុន្តែប្រសិនបើក្នុងករណី3នាក់ហ្នឹងនៅលេងឲ្យប៉ារីសបន្ថែមទៀតបន្តទៀតចឹងបានន័យថាភាគរយតិចណាស់ដែលរ៉ូណាល់ដូផ្លាស់ទៅប៉ារីសពីមុនប៉ារីសចង់បានរ៉ូណាល់ដូខ្លាំងចង់បានខ្លាំងហើយទំនាក់ទំនងរបស់ប្រធានក្លឹបជាមួយនឹងរ៉ូណាល់ដូក៏ល្អដែរព្រះអង្គម្ចាស់ខាលីហ្វីនឹងក៏ជាអ្នកគ្រប់គ្រងរ៉ូណាល់ដូដែរពីមុនមកដល់ឥឡូវតែឥឡូវទ្រង់បដិសេធហើយទ្រង់មានព្រះបន្ទូលហើយតែទ្រង់អត់យករ៉ូណាល់ដូទេ